អូខេអញ្ចឹងនៅក្នុងវីដេអូវគ្គមុនខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាអំពីរបៀបនៃការ boosting តាមបែបបុរាណមានអ្នក comment ក៏ដូចជាមានអ្នកផ្ញើសារមកខ្ញុំសួរប្រហែលអ្នកក៏សួរថាហេតុអីបានអត់បង្ហាញពីរបៀប boost តាមរយៈ Facebook Ad Manager ទីមួយគឺវីដេអូកាលពីមុនហ្នឹងគឺខ្ញុំធ្វើវីដេអូឡើងក្នុងគោលបំណងចង់បង្ហាញអ្នកដែលគាត់អត់ដែលបាន boosting សោះឲ្យដឹងថាតើ boosting គេធ្វើមិនក៏ប៉ុន្តែចំណុចសំខាន់ចង់ឲ្យគាត់ស្គាល់អំពីតើអ្វីទៅជាការ boosting នៅលើ Facebook ចំណុចមួយទៀតគឺវីដេអូនោះគឺជាភាគមួយរបស់វីដេអូមួយនេះច្បាស់ហើយខ្ញុំនិយាយដល់ការ boosting ប្រកាសចេះត្រូវនិយាយដល់ការ boosting តាម Facebook Ad Manager ផងដែរអញ្ចឹងថ្ងៃនេះយើងមកមើលទាំងអស់គ្នាស្វាគមន៍ទាំងអស់គ្នាស្វាគមន៍មកកាន់ Zelo TV ខ្ញុំ Zel បើសិននេះជាលើកទី1អ្នកនរគ្នាមើលវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុច like ឬមួយក៏ follow ហើយអាចដាក់ cipher ផងដែរសម្រាប់អ្នកនៅក្នុង Facebook បើសិនជាអ្នកទាំងអស់គ្នាមើលនៅក្នុង YouTube សូមកុំភ្លេចចុច subscribe ក៏ដូចជាដាក់ notification ដើម្បីទទួលបានវីដេអូរបស់ខ្ញុំរៀងរាល់សប្តាហ៍អូខេឥឡូវមុនពេលដែលយើងមកមើលពីរបៀបនៃការ boosting តាម Facebook Ad Manager យើងគួរតែដឹងបន្តិចថាហេតុអីបានចាំបាច់ boosting តាម Facebook Ad Manager បើសិនជាយើងអាច boosting បែបធម្មតានិងបុរាណបានទី1គឺការ boosting តាមរយៈ Facebook Ad Manager ផ្ដល់ឲ្យយើងនូវជម្រើសច្រើនអ្នកទាំងអស់គ្នាអាចជ្រើសរើសយកគោលបំណងនៃការ boosting បានច្រើនជាងការ boosting បែបធម្មតាជាក់ស្ដែងការ boosting បែបធម្មតាហ្នឹងយើងមានជម្រើសតែពីរគឺ view ឬមួយក៏អាច engage ការ boosting តាម Facebook Ad Manager មិនត្រឹមតែឲ្យយើងជ្រើសរើសយក engagement ឬមួយក៏ view ទេក៏ប៉ុន្តែក៏ឲ្យយើងជ្រើសរើសយក option មួយចំនួនទៀតដូចជាការជ្រើសរើសយក fan ការជ្រើសរើសយកអ្នកដែលចុចចូលទៅកាន់ website ក៏ដូចជាការ download app ជាដើមផងដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាត្រួសអំពីចំណុចទូចៗទាំងអស់នោះបន្ថែមពីនេះទៀតអ្នកទាំងអស់គ្នាអាចធ្វើការគ្រប់គ្រង ad របស់អ្នកទាំងអស់គ្នាបានច្រើនជាងមុនអ្នកទាំងអស់គ្នាអាចធ្វើការបញ្ឈប់ ad អាចលុប ad ចោលមិនត្រឹមតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាក៏អាចកែកំហុសក្រោយពេលដែល boosting រួចរាល់ហើយវាជាអ្វីដែលបើអ្នកទាំងអស់គ្នាធ្វើការ boosting តាមបែបធម្មតាអ្នកទាំងអស់គ្នាអត់អាចធ្វើបានទេអូខេឥឡូវយើងមកធ្វើការ boosting សាកល្បងមើលទាំងអស់គ្នាagain តកតងជាមួយនឹងការ boosting ជាទូទៅខ្ញុំតែសួរខ្លួនឯងពីសំណួរហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចប្រើប្រាស់វិធីសាស្ត្រហ្នឹងក្នុងការជួយស្វែងរកនៅគោលបំណងនៃការ boosting របស់អ្នកទាំងអស់គ្នាផងដែរទីមួយគឺខ្ញុំទៅសួរខ្លួនឯងថាតើអាជីវកម្មរបស់ខ្ញុំគឺជាអ្វីហើយតើគោលបំណងនៃការ boosting របស់ខ្ញុំគឺជាអ្វីជាក់ស្ដែងសម្រាប់ខ្ញុំជា content creator ខ្ញុំប្រើប្រាស់ Facebook ភាគច្រើនគឺដើម្បី promote content របស់ខ្ញុំចង់ឲ្យ community របស់ខ្ញុំគាត់ engage មកកាន់ post របស់ខ្ញុំបានច្រើនជាងមុនអញ្ចឹងក្នុងការនៃនេះខ្ញុំធ្វើការ boost រូបភាពរបស់ខ្ញុំមកសម្ដៅនៅក្នុង page របស់ខ្ញុំដើម្បីជាឧទាហរណ៍សម្រាប់អ្នកទាំងអស់គ្នាអូខេសម្រាប់អ្នកដែលអត់ដែរចូលមកកាន់ Facebook Ad Manager សោះវិធីដែលចូលទៅងាយស្រួលបំផុតគឺអ្នកទាំងអស់គ្នាចូលទៅកាន់ URL ហើយសរសេរពាក្យថា business.facebook.com ធម្មតាបានហើយអ្នកទាំងអស់គ្នាចុច enter ទៅអ្នកទាំងអស់គ្នាគួរតែទៅដល់កន្លែងដែលអ្នកទាំងអស់គ្នាមានចូលទៅកាន់តារាង advertisement របស់អ្នកទាំងអស់គ្នាសម្រាប់ខ្ញុំនឹង blur កន្លែងនេះចោលពីព្រោះថាខ្ញុំមាន ad account ច្រើនខ្ញុំកាន់ឲ្យ client ផងខ្ញុំមាន personal project ខ្លួនឯងច្រើនផងការណៃបើសិនអ្នកទាំងអស់គ្នាមានច្រើនអ្នកទាំងអស់គ្នាអាចរើសយក ad មួយណាក៏បានពីព្រោះថាអ្នកទាំងអស់គ្នាអាចជ្រើសរើសបាននៅតាមក្រោយទៀតពេលណាចុចទៅលើកន្លែងហ្នឹងហើយវានឹងនាំអ្នកទាំងអស់គ្នាទៅកាន់កន្លែងមួយទៀតដែលឲ្យអ្នកទាំងអស់គ្នាជ្រើសរើសរវាង ad account ឬមួយក៏ Facebook page អ្នកទាំងអស់គ្នាចុចលើ ad account ហ្នឹងទៅបានហើយសម្រាប់អ្នកដែលមាន ad account តែមួយឬមួយក៏គាត់តែមានការផ្ទាល់ខ្លួនតែមួយអត់មាន boost ឲ្យអ្នកគេផ្សេងជាទូទៅអ្នកទាំងអស់គ្នានឹងចូល direct ទៅកាន់កន្លែងដែលខ្ញុំចូលកំពុងតែចូលទៅនេះហ្មងគឺទៅកាន់តារាងដែលឲ្យអ្នកទាំងអស់គ្នាធ្វើការ boosting អូខេបើសិនជាអ្នកនរគ្នាចូលអត់នៅកន្លែង ad account អ្នកនរគ្នាកំពុងតែចង់បានទេអ្នកនរគ្នាអាចផ្លាស់ប្ដូរ ad account បានដោយចុចទៅអាកន្លែងដែលខ្ញុំចុចកំពុងតែចុចនេះbox ខាងលើនេះនៅក្រោមពាក្យថា ad manager ហ្នឹងហើយជ្រើសរើសយក ad ដែលឈ្មោះ ad របស់អ្នកទាំងអស់គ្នានៅតាក់ទងជាមួយនឹងការបង្កើត ad នៅក្នុង Facebook Ad Manager បែងចែកចេញជា3ចំណុចឥឡូវយើងធ្វើការចុចនៅលើពាក្យថា create ដើម្បីឲ្យចូលមកកាន់ចំណុចទី1ដែលយើងហៅថា campaign campaign គឺជាកន្លែងដែលឲ្យអ្នកទាំងអស់គ្នាជ្រើសរើសអំពីគោលបំណងនៃការ boosting របស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាឃើញស្រាប់ហើយអ្នកទាំងអស់គ្នាអាចជ្រើសរើសយក engagement បានន័យថាការ boosting យកចំនួន like comment ឬមួយក៏ share មិនត្រឹមតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអាច boost យក app install បានន័យថាអ្នកទាំងអស់គ្នាបើសិនអ្នកទាំងអស់គ្នាមាន app អ្នកទាំងអស់គ្នាអាច promote ឲ្យមានអ្នក download app របស់អ្នកទាំងអស់គ្នាច្រើនមានជ្រើសរើសយក website ក៏ដូចជាជ្រើសរើសយក
អ្នកចូលទៅមើល article មើល video view បានច្រើនចូលមកដល់កន្លែងនេះសម្រាប់អ្វីទាំងអស់បើសិនជាអ្នកទាំងនេះបើកអីច្រើនខ្ញុំសង្កេតថាអ្នកទាំងអស់គ្នាធ្វើការបិទវាដើម្បីព្រោះថាយើងចូលទៅបញ្ចូល setting នៅខាងក្រោយនៅកន្លែងនេះអ្នកទាំងអស់គ្នាអាចវាយបញ្ចូលឈ្មោះអីបានខ្ញុំកន្លែងនេះខ្ញុំវាយដាក់ថា test ដើម្បីងាយស្រួលហើយយើងចុច continue អូខេចូលមកដល់កន្លែងទី2យើងហៅវាថា add set នេះកន្លែងនេះ add set កន្លែងនេះគឺជាកន្លែងដែលអ្នកទាំងនេះត្រូវបញ្ចូលព័ត៌មានតាក់ទងអំពីភ្ញៀវដែលអ្នកទាំងអស់គ្នាមនុស្សដែលអ្នកទាំងអស់គ្នាចង់ target ទីតាំងដែលអ្នកទាំងអស់គ្នាចង់ឲ្យ add របស់អ្នកទាំងអស់គ្នាបង្ហាញខ្លួនហើយនឹងចំនួនលុយនៅកន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់មាន add ទេខ្ញុំនឹងធ្វើវីដេអូមួយទៀតបង្រៀនប្រាប់អ្នកទាំងអស់គ្នាអំពីវិធីក្នុងការ target add ដើម្បីជាឧទាហរណ៍ខ្ញុំនឹងជ្រើសរើសយក target audience មួយដែលខ្ញុំមានស្រាប់ខ្ញុំយកបាត់ដំបងនិងសេមរៀបពីព្រោះថាផុសមួយនេះមានអ្នក like នៅភ្នំពេញហើយខ្ញុំចង់ target community របស់ខ្ញុំនៅខាងបាត់ដំបងឬសេមរៀបចឹងខ្ញុំចុចយកកន្លែងនេះយើងមកដល់ចំណុចបន្ទាប់គឺ placement placement មានន័យថាជាកន្លែងដែល add ឬមួយក៏ផុសរបស់អ្នកទាំងអស់គ្នានឹងបង្ហាញទៅលើផុស account របស់ fan របស់អ្នកទាំងអស់គ្នាថាអញ្ចឹងក៏បានដែរថាភ្ញៀវរបស់អ្នកទាំងអស់គ្នាអញ្ចឹងក៏បានដែរអ្នកទាំងអស់គ្នាអាចយកអូតូបានអត់ចាំបាច់ដូរទេក្នុងការនៃខ្ញុំចុចយក manual ពីព្រោះថា manual វាឲ្យខ្ញុំធ្វើការដកឬមួយក៏បន្ថែមនៅទីតាំងមួយចំនួនដែលខ្ញុំចង់បានឬមួយក៏មិនចង់បានខ្ញុំយក manual បន្ទាប់មកខ្ញុំដោះ Instagram ចេញពីព្រោះថាខ្ញុំអត់ចង់ឲ្យផុសរបស់ខ្ញុំបង្ហាញទៅកាន់អ្នកដែលលេង Instagram ខ្ញុំចង់ថាគេទៅអ្នកនៅលើ Facebook ទេអញ្ចឹងខ្ញុំចុចដោះ Instagram ចោលបន្ទាប់មកខ្ញុំបន្តទៅមុខទៀតអូខេមកដល់កន្លែង budget និង schedule ជាចំណុចសំខាន់មនុស្សភាគច្រើនគាត់បង្កើតកំហុសកន្លែងនេះគឺគាត់ដាក់ថាឧទាហរណ៍ដូច$11ស្រាប់តែគាត់ប៊ូស10ថ្ងៃទៅគាត់អស់$100ជាងហើយគាត់សួរថាហេតុអីខ្ញុំប្រឌិតមើលគាត់ជ្រើសរើសយក setting មួយនេះគាត់ជ្រើសរើសយក setting ថា daily budget អញ្ចឹងនៅពេលដែលយើងរើសយក daily budget ចំនួនលុយដែលនៅខាងស្ដាំដៃរបស់យើងនឹងប៉ុណ្ណាគឺយកទៅគុណជាមួយនឹងយកចំនួន budget ហ្នឹងយកមកគុណជាមួយនឹងចំនួនថ្ងៃសរុបអ្វីដែលយើងត្រូវជ្រើសរើសគឺយកថា lifetime budget ហើយដូរលុយចេញពីព្រោះថានៅពេលអ្នកទាំងអស់នេះយក lifetime budget ចំនួនលុយដែលអ្នកទាំងអស់គ្នាដាក់នៅកន្លែងខាងស្ដាំដៃហ្នឹងចំនួនប្រមាណគាត់នឹងយកមកចែកជាមួយនឹងចំនួនថ្ងៃដែលអ្នកទាំងអស់គ្នាបានស្រេចកន្លែងហ្នឹងអញ្ចឹងទោះបីជាអ្នកទាំងអស់គ្នាដាក់ប្រមាណថ្ងៃទៅដោយ budget ហ្នឹងអត់ហួសទៅលើកន្លែងហ្នឹងទេអញ្ចឹងសូមប្រយ័ត្នមែនតើចង់ចាំថាជ្រើសរើសយក lifetime budget សម្រាប់ខ្ញុំក្នុងការនៃនេះខ្ញុំចែកតែ$2នៅក្នុង boosting របស់ខ្ញុំទេកន្លែងនេះយើងឃើញថាឧទានក៏ដោយសារតែFacebook តម្រូវឲ្យយើង boost យ៉ាងហោចណាស់$1ឡើងក្នុងមួយថ្ងៃអញ្ចឹងដោយសារតែចំនួនថ្ងៃរបស់ខ្ញុំច្រើនពេកពីខែ5ដល់8រហូតដល់ខែ6ដល់8$2ទៅរួយអញ្ចឹងហើយអ្វីដែលខ្ញុំត្រូវធ្វើគឺខ្ញុំចូលមកកាន់កន្លែងថ្ងៃបញ្ចប់បដូរថ្ងៃរបស់ខ្ញុំមកថ្ងៃស្អែកវិញអញ្ចឹងខ្ញុំចាយ$2ក្នុងរយៈពេល1ថ្ងៃសម្រាប់ខ្ញុំប៉ណ្ណឹងបញ្ចប់ហើយសម្រាប់ព័ត៌មានសំខាន់នៅកន្លែងនេះដូចខ្ញុំបានប្រាប់កាលពីវីដេអូលើកមុនអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំចូលចិត្តធ្វើការត្រួតពិនិត្យមើលផុសរបស់ setting របស់ខ្ញុំនៅក្រោយពេលដែលខ្ញុំ set up ហើយអញ្ចឹងខ្ញុំមើលម្ដងទៀតខ្ញុំមើលថ្ងៃខែត្រូវនៅខ្ញុំមើល budget ត្រូវនៅខ្ញុំឡើងមកលើម្ដងទៀតខ្ញុំមើលថា placement ដែលខ្ញុំចង់ជ្រើសរើសត្រូវនៅហើយខ្ញុំប្រឌិតមើល target audience របស់ខ្ញុំត្រូវនៅបើត្រូវហើយខ្ញុំចុះមកខាងក្រោមហើយខ្ញុំចុច continue អូខេយើងចូលមកកាន់ចំណុចចុងក្រោយដែលហៅថា add កន្លែងនេះយើងឃើញអ្នកនរនេះឃើញនៅ add name សម្រាប់នៅពេលដែលយើងប៊ូនៅខាងក្រៅយើងឃើញវាថា creative ក៏ដូចជាដើមកន្លែងនេះគឺជាកន្លែងដែលអ្នកនរគ្នាជ្រើសរើសចុងក្រោយតាក់ទងជាមួយនឹង post ដែលអ្នកនរចង់ធ្វើការ boosting នៅកន្លែងនេះអ្នកទាំងអស់គ្នាអាចជ្រើសរើសpost ដែលបាន post ឲ្យស្រេចអ្នកទាំងអស់គ្នាក៏អាចបង្កើតផុសបានដែរអញ្ចឹងអ្វីដែលខ្ញុំធ្វើគឺទីមួយខ្ញុំជ្រើសរើសយក page នៅការណៃនេះ page ខ្ញុំនៅនឹងស្រាប់ហើយអញ្ចឹងយើងមាន setting 3ទីមួយគឺ use existing post create ad create ad ហ្នឹងគឺយើងអាចបង្កើត post នៅស្រាប់ហ្មងសម្រាប់កន្លែងការណៃនេះគឺខ្ញុំយក existing post ហើយក៏ខ្ញុំអាច use mock up បានដែរខ្ញុំយក existing post ពីព្រោះថាខ្ញុំចង់ boost post ដែលខ្ញុំមានស្រាប់ខ្ញុំចុច select post ហើយខ្ញុំទៅរក post ដែលខ្ញុំចង់ postអូខេក្នុងការនេះខ្ញុំគួរយក post មួយណាអូខេខ្ញុំគិតថាខ្ញុំទៅកាន់ post ចាស់របស់ខ្ញុំមួយកាលពីឆ្នាំទៅខ្ញុំ post ក្នុងចម្លងខែ1មើលទៅ yes post មួយនេះគឺខ្ញុំឆ្លៃរូបថតហ្នឹងមែនតើខ្ញុំថតកាលពីពេលដែលខ្ញុំចុះទៅថតកម្មវិធីមកឲ្យក្រុមហ៊ុន Smart កាលពីខែ1ឆ្នាំ2019ពេលដែលខ្ញុំ post រូបថតហ្នឹងខ្ញុំមិនទាន់មាន community ខ្ញុំមិនទាន់មាន fan នៅក្នុង Facebook បានប្រហែល 10000 នាក់អីចឹងទេអញ្ចឹងហើយឥឡូវដើម្បីជាឧទាហរណ៍ខ្ញុំជ្រើសរើសយកអាហ្នឹងចុះ
ok clearly មានតែម្នាក់ like ទេអូខេចឹងខ្ញុំមកធ្វើការត្រួតពិនិត្យមើលសាច់ជាថ្មីyeah ខ្ញុំមើលថាត្រូវអស់ហើយខ្ញុំកន្លែងនេះខ្ញុំជិះចិត្តមើលម្ដងទៀតចឹងខ្ញុំមើលអស់ហើយខ្ញុំចូលទៅខាងក្រោមអូខេយើងមើលកន្លែងនេះសិនអូខេកន្លែងនេះគឺជាទីតាំងសរុបអ្នកទាំងអស់គ្នាអាចមើល preview ថាតើ ad របស់នេះទៅកាន់កន្លែងផ្សេងមានរូបរាងម៉េចចុច review ដើម្បីពិនិត្យមើលម្ដងទៀតដល់ដល់អាច confirm បានខ្ញុំចុច review ម្ដងទៀតអញ្ចឹងខ្ញុំមើលអំពី objective របស់ campaign របស់ខ្ញុំគោលបំណងរបស់ post របស់ខ្ញុំគឺខ្ញុំជ្រើសយក engagement ខ្ញុំជ្រើសរើសយក fan របស់ខ្ញុំនៅខេត្តសៀមរាបក៏ដូចជាបាត់ដំបងខ្ញុំជ្រើសរើសឲ្យ ad របស់ខ្ញុំទៅកាន់ placement ណាហើយនឹងខ្ញុំប្រឌិតមើល budget របស់ខ្ញុំសាថ្មីចំនួនលុយដែលខ្ញុំនឹងចង់ចាយសាថ្មី and then ខ្ញុំប្រឌិតមើលអស់ហើយខ្ញុំជិះ confirm អូខេសង្ឃឹមថាវាមិនពិបាកខ្លាំងពេកទេបើសិនជាអ្នកទាំងអស់គ្នាមានសំណួរអាចសួរខ្ញុំបានក្នុង comment ខាងក្រោមហើយជួយប្រាប់ខ្ញុំផងថាតើ topic អីដែលអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំផលិតទៅជាមួយនឹង technique ក្នុងការ boosting អីផ្សេងៗថែមទៀតខ្ញុំគិតថាវីដេអូក្រោយខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការជ្រើសរើសយក target audience ឲ្យបានត្រឹមត្រូវសម្រាប់ Facebook ឬមួយក៏វិធីក្នុងការកែpost ក្រោយពេលដែលប៊ូហើយជឿចង់ឲ្យខ្ញុំធ្វើមួយណាដែរអាច comment ខាងក្រោមបានខ្ញុំអរគុណម្ដងទៀតសម្រាប់ការមើលរបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច like ឬមួយក៏ follow ឲ្យបើក Cipher នៅក្នុង Facebook បើសិនជាអ្នកទាំងអស់គ្នានៅក្នុង YouTube សូមចុច subscribe ហើយបើក notification ខ្ញុំជួបអ្នកទាំងអស់គ្នានៅសប្តាហ៍ក្រោយ